លោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនអាចដំសាវសារ៉ាត់អ្នកដំណាងរាជមណ្ឌលប៉ៃលិនអាចដំជាច័ន្ទដិនប្រធានក្រុមប្រឹក្សាខេត្តប៉ៃលិនអភិបាលរងខេត្តរួមទាំងថ្នាក់ដឹកនាំមន្ត្រីអង្គភាពនានាបានអញ្ជើញប្រគេនទៀនវស្សាគ្រឿងឧបភោគបរិភោគនិងបច្ច័យមួយចំនួនដល់ប្រសង់ទាំង32វត្តក្នុងខេត្តប៉ៃលិនពិធីនេះត្រូវបានធ្វើឡើងក្នុងវត្តរតនសោភ័ណវត្តកងកាងស្ថិតនៅក្នុងភូមិវត្តសង្កាត់ប៉ៃលិន
mean sara sam kana, no knong chum nom bon plain saying, no knong proputa sasana. Chirin roch nam no pil dalt ngai kai, that trail paropiti bon cho pravasa, prochiporot dachi nak can proputa sasana, go ban nom knee chiratla, rip chum krun sakare, nung krun opa pope body pope same saying, some rap opa tom dalpi caught song chan, nung pra prak no rodo, cho can pravasa. Petit Boncho can prophesy some rapture, mean reject by Kai, thou chappy tangai miroi Kai to the yatsan, Tramon tangai team of pay pram kakakanach nampi pon of pay mui, rohot la tangai, la pram kat kai asoy, Tramon tangai team of pay mui, kai to la, chanampi pon of pay mui. Hai young tam aikasa, banadang ta, Boncho prophesy, kuchi bon, mean mok tam plow propota sasna, that's our wet panite bopachet, tang cho rosa, tam put tin yat, or reject pill by Kai. ក្នុងប្រាសាទរដូវហើយត្រូវចាំវស្សាឲ្យត្រឹមត្រូវមិនឲ្យដាច់វស្សាចំណែកឯពុទ្ធបរិស័ទជាទីយុទីយិកាឧបាសកឧបាសិកាវិញក៏នាំគ្នាប្រពៃពិធីបន់ចូលវស្សានេះដែរជាពិសេសគឺចាត់ចែងសម្ពុតសម្រាប់ងួយទឹកភ្លៀងដែលគេនិយមហៅថាសម្ពុតសាដកចំណាំវស្សាព្រមទាំងប្រេងកាតទៀនធូបនិងភេទជ្ជៈមួយចំនួនទៀតតាមលទ្ធភាព ក្នុងឱកាសនោះលោកជំទាវបានស្រីមុំអភិបាលខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការក្នុងខេត្តបានប្រគេនប្រសង់ដែលគង់ចាំព្រះវស្សាចំនួន32វត្តនៅទូទាំងខេត្តប៉ៃលិនដោយក្នុងមួយវត្តទទួលបានទៀនវស្សាអង្ករទឹកសុទ្ធមីស្លាដកនិងបច្ច័យមួយចំនួនផងដែរ